ចានេះបងប្អូនទាំងអស់គ្នាអូនតូចដែលខ្ញុំផងថ្ងៃមុនហ្នឹងហើយដែលនិយាយថាប៉ាគាត់លេចទុកស្លាប់ហ្នឹងណាបងប្អូនហើយ 4ខែ ហើយម៉ាក់រត់ចោលមែនអ៊ំ ម៉ាក់គេទៅមានប្តីទៅគេទុកចោលតាំង28ថ្ងៃ តាំងពីកើតបាន28ថ្ងៃណោះ ទុកចោលតាំង28ថ្ងៃ ចាហើយ មួយអ៊ំមួយអីទៅតា នោះអូនតូចអូនតូចចេញមកក្រៅអូន ណាមួយ អូនមកនេះតិចមក អានេះចឹងដែរ អានេះអ៊ំអ្នកចិញ្ចឹមដែរហ៎ ទៅទុកចោលតាំងពីមួយខែ អឺ ខែ ហើយម៉ាក់ហើយម៉ាក់គាត់ទៅណា ម៉ែគេទៅរកស៊ីនៅនៅសា ចា តែគេយើងមិនទៅនៅជាមួយវិញទេព្រោះវានៅមួយយើងតាំង ចា ព្រមទៅទេ ចាហើយបងប្អូននេះអឺនិយាយទៅអឺអូននៅមួយជីដូនជីដូនគាត់ថាលឺអូនថាទៅលាងចានមួយថ្ងៃបានប៉ុន្មានអ៊ំ កាបាន100កា80កាអត់មក ចាហ្នឹងហើយនេះបងប្អូនហើយចំណូលប៉ុណ្ណឹងនេះនៅមើលចៅឡើងពីរនាក់ហើយអូនទៅរៀននិយាយទៅអូនទៅរៀនអឺមួយថ្ងៃអូននៅព្រៃព្រឹចហើយអូនដើរទៅរៀននៅសាមគ្គីមានជ័យចាបងប្អូនទាំងអស់គ្នាខ្ញុំសូមបើកវងកញ្ចក់កន្លែងនេះតិចគឺដែលនៅក្នុងคลิปនេះខ្ញុំស្មានតែបងប្អូនដើរទៅសាលារៀនហ្នឹងគឺដើម្បីទៅរៀនបងប្អូនតាមពិតបងប្អូនអត់បានចូលសាលារៀនទេគឺដើរទៅហ្នឹងដើរទៅលបមើលគេរៀនទេបងប្អូនហ៎ ទៅមួយប្អូនទៅនោះទៀតប្អូននោះក៏អត់ដែរប្អូន ដើរដើរដើររងថ្ងៃឬក៏ដើរ ដើរថ្ងៃវាតង់បាក់ខអូកង់ខូចអស់ហើយ មើលយកកង់ឲ្យមើលតិចមកអូន កង់ហើយក ង់និយាយទៅកង់ជាអត់កើតទេណោះអូនេះណោះកង់ខូចឲ្យជាអត់កើតទេ បែកនេះខូចនេះអស់ហើយ ហើយដែលខ្ញុំផុសថ្ងៃមុនហ្នឹងគឺខ្ញុំនិយាយថាចង់សូមឲ្យបងប្អូននៅក្នុង Facebook អ្នកណាមានថវិកាជួយលុយអូនទិញកង់អញ្ចឹងនិយាយទៅអត់សុំកង់ទាំងមួយនិយាយទៅសុំបងប្អូនម្នាក់5000 10000អីចឹងណាបងប្អូនសុំសុំចូលគ្នាទៅឲ្យបានកង់មួយអញ្ចឹងណាបងប្អូនដើម្បីឲ្យអូនទៅរៀននិយាយទៅអ្នកអូនណាដើរពីព្រៃព្រៃទៅសាលាសាមគ្គីមានជ័យហ្នឹងគឺឆ្ងាយណាបងប្អូនហើយដូចបងប្អូនហ្នឹងស្រាប់ហើយគាត់កើតមកគាត់ប៉ាក៏ស្លាប់ម៉ាក់ក៏ទៅមានប្តីថ្មីអញ្ចឹងណាបងប្អូន វានិយាយទៅវាបែកប៉ាវាតាំងពី4ខែក្នុងពោះចុះទូតាំង4ខែក្នុងទូ អូយ បាត់ចំណឹងទើសថ្ងៃហ្នឹងឯង ចាបងប្អូននេះផងនិយាយនិយាយលឺសលេងគ្រាប់ខ្លាំងខ្លាំងណាបងប្អូន 5ឆ្នាំ អញ្ចឹងថ្ងៃហ្នឹងថ្ងៃទី14គឺនៅសលឺសលេងគ្រាប់ខ្លាំងបងប្អូនព្រឹកនៅប៉ោយប៉ែតណាបងប្អូនហើយមានគេសួរច្រើនថាអូនអាយុប៉ុន្មានឆ្នាំអូន 11ឆ្នាំថ្មីតែមានឆ្នាំមួយទេ 11 11ឆ្នាំហើយឈ្មោះអីគេអូនហ៎ អៀមពិសី អៀមពិសីអញ្ចឹងអូនព្រោះនេះអូននៅមួយយាយហើយសុំផ្ទះគេនៅទេបងប្អូននេះ ចានេះ នេះនេះសុំផ្ទះគេនៅទេមិនមែនផ្ទះខ្លួនឯងអញ្ចឹងណាបងប្អូននេះ ជួយចេញទឹកភ្លើងទៅ នេះណាបងប្អូននេះ មានទេ និយាយទៅសុំសុំចូលថតក្នុងផ្ទះបានទេអូន អីគេចូលខ្ញុំមានដំ ចានេះ ទេខ្ញុំខ្ញុំ នេះសភាពគាត់នៅក្នុងផ្ទះណាបងប្អូនគឺអត់មានអីទេអត់មានអីជារបស់ខ្លួនឯងទេផ្ទះក៏សុំគេនៅចឹងណាបងប្អូនចដូនក៏គាត់ចាស់ហើយចឹងណាបងប្អូននេះ អាយុចិត្តទៀង ចាំចៅឡើងពីរអូនឈ្មោះអី មេតា ហ៎ មេតា ឈ្មោះមេតាណោះអូនប៉ុន្មានឆ្នាំហើយអូន 5 5ឆ្នាំ ថ្ងៃផ្សេង ម៉ាក់ទៅធ្វើការនៅណា យើងពីរណា ធ្វើការនៅណាម៉ាក់អត់ដឹងអូនម៉ាក់អូនទៅធ្វើការនៅណានេះ នឹងនៅទៅធ្វើការហ្នឹង ហឹមនិយាយទៅអូននេះមានប៉ាមានម៉ាក់ណាហើយតែអូននេះអត់មាន ទៅទេ អូ ឪឪជាប់គ្រឿងញៀនហ្នឹងម៉ែវាលែងនេះចោលបាត់យ៉ាង អូអត់ប៉ាដែរអូ អូយើងមិននិយាយថានេះទេឪគេផ្សេងក្រោយហ្នឹងឃើញទៅមកខ្លះទៅ អត់អត់ប៉ា ហ្នឹងតាំងពីមួយខួបដែរហ្នឹង ហឹមនេះបងប្អូន និយាយទៅនេះ អ្នកហ្នឹង ខ្ញុំបើសិនជាមានអ្នកណាជួយលុយគ្រប់អាចទិញកង់អូនបានខ្ញុំអរចឹងណាបងប្អូននិយាយទៅរឿងរៀនសំខាន់ណាបងប្អូនឲ្យគ្នាដើរងើបតាំងពីម៉ោងប៉ុន្មានទៅរៀនអូន ប្រាំ 4 ងើបម៉ោង4ទៅម៉ោង5អីចឹងហើយព្រោះសាលាឆ្ងាយណាសាលាឆ្ងាយហើយទៅខ្ញុំនិយាយដើមរឿងគឺកូនខ្ញុំហ្នឹងរៀននៅសាលាសាមគ្គីមានជ័យដែរហើយកូនខ្ញុំមកប្រាប់ខ្ញុំថាចេះម៉ាក់អូនឃើញអាបងដើរទៅសាលាហើយខ្ញុំក៏ថាអឺដើរទៅរៀនឬដើរទៅលេងព្រោះអី នាំប្អូនទៅនិយាយចាំទៅកូននេះហ่าចង់រៀននៅសាលាសាមគ្គីមានជ័យហ្នឹងតែខ្ញុំអត់លទ្ធភាពទិញខោអាវឲ្យទៅរៀនទេហើយចឹងទៅមួយចដូនមួយវាដើម្បីទៅសុំទៅមើលលោកមើលគេរៀនអសម អត់មានកៅអៅទៅរៀន អត់មានតស្អីក៏គ្មានដែរ អូអញ្ចឹងមកកូនខ្ញុំថាអឺខ្ញុំសួរកូនខ្ញុំថាចេះអាបងដើរទៅហ្នឹងគឺពាក់កៅអៅរៀនឬក៏ពាក់កៅអៅធម្មតាកូនខ្ញុំ ធម្មតាជូនគេទៅទេអត់ទាន់បានចូលសាលា ចាហើយកូនខ្ញុំប្រាប់ថាពាក់អាវធម្មតាមិនពាក់អាវរៀនទេម៉ាក់ខ្ញុំក៏ថាបើមិនពាក់អាវរៀនគឺមិនមែនទៅរៀនទេ ទៅរៀនទេ សង្ស័យដើរទៅលេងហ្នឹងយាយអត់ដឹងទេ ទេកូនទៅជាមួយប្អូនហ្នឹងគេបានរៀន ចា ទី3ហើយ ខ្ញុំអត់ដឹងរឿងអូមួយខ្ញុំអត់ដឹង ចង់ រឿង សុំគេចូលរៀនតែមិនដឹងធ្វើមិនបានចូលរៀនព្រោះអីខោអាវក៏អត់លុយក៏អត់ អញ្ចឹងរងងាត់បានរៀនទេគ្រាន់តែទៅ អត់បានរៀនទេកូនអត់បានរៀនទេ អូយបងប្អូនអើយ មិនបានរៀនទេ ខ្ញុំ ដើរទៅមួយប្អូនដើម្បីទៅមើលគេរៀនទេចង់សុំគ្រូតែយើងអត់លុយទិញខោអាវទៅមិនកាត់ទៅអត់កាត់ទេ នេះបងប្អូនអើយ ទៅអត់កាត់ទេកូនមិនយកចង់រៀនទេ បង តាមគេឲ្យអីមកទៅយួនទុកគេលើបានទៅរៀនអត់បាន មើលអ៊ំសុំមកតិចនេះគេឲ្យមកនេះតែបានទៅរៀនទេ បានទៅរៀនទេ អូយបងប្អូន ចង់ទៅរៀនមិនទៅតាមទេ បងប្អូនថ្ងៃមុនខ្ញុំនិយាយថាគឺគាត់ដើរទៅរៀនតាមពិតគាត់មិនមែនដើរទៅរៀនទេគាត់ដើរទៅមើលគេលួចមើលគេដើម្បីបានចំណេះទេបងប្អូនគឺគាត់បានរៀនទេ ទៅទេប្អូនចដូនមួយគេទៅរៀនគេមានឪម៉ែ អូយហើយមិនក៏កំសត់ម៉ែកូនអើយកូន បាទនោះថាវាមិនទាន់បានចូលមតីដែរអត់បានចូល អត់បានរៀនទេបងប្អូនខ្ញុំនិយាយខ្ញុំនិយាយថ្ងៃមុនគឺខ្ញុំនិយាយខុសទៀតទេបងប្អូនខ្ញុំស្មានតែគាត់ដើរទៅសាលារៀនហ្នឹងគឺដើរទៅរៀនអញ្ចឹងដើរទៅជាមួយបងប្អូនដែលគេរៀនអញ្ចឹងទៅដើរដូចថាក្មេងចង់ចូលសាលាបងប្អូននឹងស្រាប់ហើយតែអត់មានលទ្ធភាពចូលរៀនអញ្ចឹងដោយសារអត់មានលុយទិញកៅអៅ អញ្ចឹងខ្ញុំសុំខ្ញុំសុំអ្នកណាក៏បានដែរនៅនៅតំបន់ប៉ោយប៉ែននេះបើឃើញคลิปនេះហើយជួយប្អូនទៅឲ្យជួយឲ្យប្អូនបានរៀនអញ្ចឹងណាបងប្អូននេះខ្ញុំនិយាយទៅខ្ញុំទប់ទឹកភ្នែកអត់ជាប់ទេបងប្អូនហើយខ្ញុំស្មានតែបានរៀននិយាយទៅគឺតាមពិតអត់បានរៀនទេតែមើលគេទេបងប្អូន មិនទាន់ចេះសអីមកអត់ផង អូយហើយ10ឆ្នាំជាងហើយនេះបងប្អូននិយាយទៅនេះមិនមិនសំដែងហើយអត់បានអត់បានដាក់ម៉ូគ្នាមុនទេបងប្អូននិយាយទៅខ្ញុំអត់បានឲ្យគាត់សំដែងហើយនេះកាប់ពិតតែហ្មងចា សូម្បីតែគ្រាប់រុំ ឥឡូវអូន អូនមានអីចង់និយាយអូនចង់បានអីអូននិយាយមក ទៅខ្ញុំចង់រៀន បាទ ទៅប្រាប់ ខ្ញុំចង់ទៅរៀនហើយចង់បានកយាយខ្ញុំ ចង់បានកយាយ បាទ ហើយចង់បានចូលសាលារៀនហើយនឹងសុំកង់មួយទៅនិយាយទៅខ្ញុំសុំកង់មួយឲ្យគាត់ទៅបងប្អូនអញ្ចឹងណាបងប្អូន កូនឯងសុំនាយកសាលាថាឲ្យខ្ញុំសុំបានចូលរៀនសាលាសាម ចា ជ័យផងព្រោះខ្ញុំអត់មានអី ចាហើយបើសិនជាខាងសាលាសាមគ្គីមានជ័យហ្នឹងគាត់ឃើញហើយគាត់អាចរកផ្លូវដាក់អូនចូលរៀនបានមួយគឺខ្ញុំអរគុណខ្លាំងមែនតើអញ្ចឹងបងប្អូន ចេះសុំចិត្ត ថាកំសត់ប៉ុណ្ណាយើងដឹងស្រាប់ហើយយើងមានលទ្ធភាពឲ្យកូនរៀនតែគាត់នេះអត់មានអ្នកណាគិតគូរគាត់ទេព្រោះគាត់អត់មានប៉ាមានម៉ាក់គិតគូរអញ្ចឹងណាបងប្អូនដូចខ្ញុំនិយាយពីមុនអញ្ចឹងគឺប៉ាលេចទុកលេចទុកស្លាប់តាំងពីអាយុអូនអាយុ4ខែហើយអឺ 4ខែក្នុងពោះ 4ខែក្នុងពោះ ពោះ មិនបង4ខែកាត់ចេញមកអូបងប្អូនអើយ ហើយម៉ែវាក៏វាកំសត់ដែរបើនិយាយចំទៅបានវាទុកកូនចោលវាស៊ីកំពងទីហើយលះហានេះទងំកើតវាមកកើតទៅពេទ្យសម្បត្តិចំណាត់អីខ្ញុំទុកកាតកាតអីខ្ញុំទុកនៅទាំងអស់ក្នុងមានអីទេមានសម្បត្តិចំណាត់ទេកុហក នេះគឺអូនអត់មានសម្បត្តិអី ខ្ញុំធ្វើឲ្យ គឺអូនអត់មានសម្បត្តិអីជាប់ខ្លួនក្រៅពីសម្បត្តិកណែទេបងប្អូននេះ ខ្ញុំអត់កុហកទុកទៅមើលមានអីនេះសម្បត្តិនេះនេះសម្បត្តិចំណាត់វាខ្ញុំទុកទៅរហូតហើយនេះនេះពីដែលយើងកាយយើងកាយទៅខ្ញុំទុក នេះចដូនយំហើយបងប្អូនអើយ មើលអានេះ គាត់រៀបរាប់នេះក៏ហូតទឹកភ្នែកចឹងបងប្អូន ជីកណ្ដាលវាកើត ចានេះ គឺអត់មានអីទេបងប្អូននេះ មានអីទេខ្ញុំមានតែ សម្បត្តិជាប់ខ្លួនមានតែប៉ុណ្្នឹងឯង ខ្ញុំទុកខ្លាចតែពេលខ្ញុំរត់ទៅខ្ញុំទុកឲ្យតែចៅទេតាខ្ញុំអត់ស្លាប់ហើយនេះនេះយកឈ្មោះយកឈ្មោះអ៊ំដាក់ទេអៀងពិសីនឹងតាមពិតទេឈ្មោះអ៊ំចប់ទៅដើម្បីឲ្យមានកូន នេះមុនហ្នឹងខ្ញុំសួរគាត់គាត់ថាគាត់អត់រត់ទៅណាទេដោយសារគាត់អត់មានថវិការត់បងប្អូនគាត់អត់មានថវិការរត់អញ្ចឹងគាត់ថាគាត់ទៅណាទេតែមុនហ្នឹងគាត់ឲ្យចៅរត់ទៅតាមគេអញ្ចឹងណាបងប្អូន ទៅជាមួយអ៊ំ នេះទៅមកវិញនេះអូនមកអង្គុយនេះមកនៅវារៀងកង់ពលឺវាមើលអត់ឃើញ ហើយណាមួយ ហើយ អាវមកអចំហបងប្អូន អញ្ចឹងខ្ញុំខ្ញុំសង្ឃឹមថាឃើញរូបភាពអូនពេលគេឈប់បាញ់គ្នាឃើញចង់ឃើញរូបភាពអូនពាក់កៅអៅរៀនទៅរៀនអញ្ចឹងណាបងប្អូនខ្ញុំចង់ឃើញរូបភាពហ្នឹង ទេចង់បាយទៅចៅខ្ញុំរៀនចង់ មុនហ្នឹងថាចង់បានកង់ឥឡូវមិនបាច់បានកង់មិនបាច់បានកង់ក៏បានដែរបងប្អូននិយាយទៅធ្វើម៉េចឲ្យគាត់បានចូលសាលារៀនដោយកូនគេកូនឯងអញ្ចឹងណាបងប្អូន សុំខ្ញុំកាត់ទៅសុំនាយក ហើយនិយាយទៅបើអត់បានកង់អេនេះអីនិយាយមកមកផ្នែកទៀតដែរបើសិនជាអត់មានអ្នកណាគេជួយកង់អូនអូនអាចផឹកឡើងពាក់អាវរៀនទៅនោះទៅទៅទៅជិះម៉ូតូមួយកូនអ៊ីណាទៅជិះម៉ូតូមួយសេឡានិយាយទៅខ្ញុំខ្ញុំជួយកូនទៅរៀនរាល់ថ្ងៃស្រាប់ហើយតែបើឥឡូវមុនហ្នឹងចង់បានកង់ឥឡូវមិនបាច់បានកង់ក៏បានធ្វើមិនឲ្យអូនបានចូលរៀនអញ្ចឹងណាបងប្អូន ចេះសតនិយាយត្រង់និយាយមកភ្លើងខ្ញុំអត់ដែរស៊ីកល្អទេខ្ញុំស៊ីតែកញ្ចុងខ1គីឡូ7 10ទេខ្ញុំដែរស៊ីអង្ករថ្លៃទេ ចាបងប្អូន មកបានដល់ថតមក10គីឡូគេឲ្យ ហ្នឹងហើយ ខ្ញុំដែរទេកូនខ្ញុំអាមួយ គឺ គុកនៅថៃ5ឆ្នាំហើយបាត់តំណឹងឈឹងមក បាត់តំណឹងតាក់តងអត់បានទេណា បាត់សិនយ៉ាដល់ខ្ញុំនៅក៏ខ្ញុំអត់ពេលជំនាញដែរ អូគាត់បាត់កូនគាត់គឺបាត់តំណឹងនៅប្រទេសថៃណាបងប្អូន អូកាន់តែរៀបរាប់កាន់តែសង្វេគហើយបងប្អូននិយាយទៅកាន់តែនិយាយកាន់តែជ្រៅចឹងណាបងប្អូនគឺកូនក៏បាត់ខ្លួននៅប្រទេសថៃទៀតចឹងណាកូនដែលបាត់ខ្លួននៅប្រទេសថៃឈ្មោះអីអូន មួប៉ែនសុកនាងបាត់តាំងពីឆ្នាំ2020គេចាប់តាំង2020 អូគេចាប់ឲ្យបាត់សូនបណ្ដោយ បាត់ឈឹង អើយ បាត់កូន កាលគាត់បាត់ទៅហ្នឹងអាយុប្រហែលអំ ចា កាលកូនអំបាត់ទៅហ្នឹងគឺពេលហ្នឹងគាត់អាយុប្រហែល អាយុ20ជាងហើយ កាលបាត់ហ្នឹងអាយុ មានតែ 20ជាង ធ្វើការដល់ សុំមើលរូបតិចមកអំឃើញលោ ដល់ទៅជាប់គុកទៅជាប់ទីបាត់យើងចូលខុសច្បាប់ឲ្យហ៊ានឆ្លើយប្រាប់ថាអ្នកយកវាទៅទេវាខ្លាចគេនឹងអស់ ទេគ្រាន់តែចូលខុសច្បាប់ហ្នឹងអ៊ំ ចា គ្រាន់តែចូលខុសច្បាប់ហ្នឹងមិនត្រូវបាត់តំណែងសូនចង់និយាយថា ដល់យើងវាវាទៅវាអង្គុយនៅកន្លែងកន្លែង ផ្ទះចឹងណា ចា ទទួលដល់ថៃទៅទៅលួចទូរស័ព្ទគេបានមកវាយកទៅថាផងលក់ឲ្យយើង អូ ហើយវាក៏ទេមកអ៊ំវាណាថាគេលក់3000ហ្មងទិញហ៎អញ្ចឹងទទួលគេមកចាប់វាហ្នឹងគេថាយើងទិញចោល ទិញចាទិញរបស់ចោលទៀត គេ អញ្ចឹងណា ចាត់ទោសនឹងប្រហែល5ឆ្នាំ5ឆ្នាំកន្លះខែណាជាប់ថ្ងៃទី27នេះពីកូនខ្ញុំវិញ នេះបងប្អូននេះណាគាត់ដែលបានបាត់ដំណឹងទៅគឺតាំងពីបាត់ហ្នឹងឥឡូវប្រហែលឆ្នាំហើយអូនមិនស្ដាប់ទៅ 5ឆ្នាំមួយខែ ចាឥឡូវបាត់បាត់5ឆ្នាំ1ខែហើយណាបងប្អូននេះ ថ្ងៃទី20 អញ្ចឹងបើសិនជា ថ្ងៃទី20 បើសិនជាមានបងប្អូនណាស្គាល់គាត់ហ្នឹងជួយ comment ប្រាប់ផងណាបងប្អូននិយាយទៅបាត់ដំណឹងឆឹងដែលអត់មានតាក់ទងគ្រួសារនិយាយទៅការដែលបាត់ទៅហ្នឹងគឺជាប់ជាប់នៅខាងថៃហ្នឹងដោយសារចាជាប់នៅសមុទ្រប្រការណាបងប្អូន ចាប់ថ្ងៃទី27ខែ11 2020 ចា ចុះថ្ងៃទី27ព្រោះថ្ងៃវាឡើងឡានទៅវាសុំវាសុំទោសយើងវាថាម៉ែអើយឲ្យកូនសុំទោសតែកូនមិនដឹងរឿងហើយម៉ែកុំអាចទៅណាចោលខ្ញុំចាំខ្ញុំផងចាំខ្ញុំមកវិញឥឡូវ5ឆ្នាំអូនខ្ញុំចាំកូន បង ចាំ ប្អូន អស់សង្ឃឹមហើយអត់ខ្ញុំអត់ទៅណាដោយសារកូន ចាគាត់ហ៊ានទៅណាគាត់ហ៊ានរើទៅនៅណាដោយសារគាត់ចាំកូនគាត់ ខ្ញុំសុំតែតាសុំផ្ទះគេនៅនោះខ្ញុំទៅមួយប្អូនខ្ញុំធ្វើផ្ទះអស់30ម៉ឺនគេរើផ្ទះទៅខ្ញុំចោលផ្ទះទៅព្រោះខ្ញុំគេចាក់បន្លាយចាក់អីធ្វើផ្ទះថ្មខ្ញុំដើរសុំជួលផ្ទះគេនេះបាត់ផ្ទះនេះគាត់កាត់បាក់កណាត់ឲ្យយើងនៅតែគាត់ជួលគេដែរគឺជួយចេញគាត់ខ្លះចេញទឹកភ្លើងខ្លះទៅបើបានម៉ែនេះធ្វើការបានទៅគាត់យកមកឲ្យទៅទៅពេលអត់ខ្ញុំអត់ហើយខ្ញុំអត់មានទេ ចាអញ្ចឹងអ៊ំមាន QR barcode ទេអ៊ំមាន ខ្ញុំមានទេខ្ញុំមានទូរស័ព្ទប្រើទេនេះ ចាអញ្ចឹង ចុចចេញទៅកូនឯងមកនេះ ចាគឺអ៊ំអត់មានកុងធនាគារអញ្ចឹង មានស្អីមានមានស្អីមាន ចាអូននេះបងប្អូនអើយ ស្អីអត់មានទេគាត់ គឺគាត់ប្រើទូរស័ព្ទនេះទេបងប្អូនអញ្ចឹងនេះបងប្អូននេះទូរស័ព្ទគេឲ្យខ្ចីទៀត បោះបោះរង បងអូនទៅអង្គុយនោះ3នាក់ទៅ ណាទៅខាងក្រោយគេឲ្យក អង្គផ្ទះ អូ ខ្ញុំ បងឯងហ្នឹងឯង អង្គផ្ទះខ្ញុំបងខ្ញុំគិតចែក អូនអត់មានទេបានអាហ្នឹងឯង ចាអូនដល់គាត់ថាំងខ្ញុំខ្ញុំលក់ខ្ញុំសួរគាត់ថាំងលក់ឲ្យអូនសិលា2000អត់ដល់ពេលអូនគាត់ឆ្លើយថាខ្ញុំលក់ខ្ញុំយកលុយយាយទិញអង្គអញ្ចឹងណាបងប្អូនលឺមួយម៉ាត់ហ្នឹងសំណោះខ្ញុំថាអញ្ចឹងឥឡូវអីឲ្យ5000ហើយទៅបងខ្ញុំគាត់លឺអញ្ចឹងក៏គាត់អត់នេះក៏បែងកយកមកឲ្យគាត់ខ្លះអញ្ចឹងណា បានគេបើកមកខ្ចប់ខ្ញុំឲ្យគេអត់ហ៊ានស៊ីទេ ចា អត់ហ៊ានទេយកមក នេះអានេះអានេះខាងផ្ទះខ្ញុំឲ្យមកដែរបងប្អូនអញ្ចឹងណា អត់ហ៊ានស៊ីទេ និយាយទៅឲ្យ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 អីគាត់ក៏ដោយគឺគាត់យករត់មកឲ្យយាយគឺស្ដាប់ទៅគឺដឹងថាគាត់ស្រឡាញ់យាយអញ្ចឹងណាបងប្អូននេះឥឡូវខ្ញុំចង់និយាយប្រាប់បងប្អូនថាបើសិនជាបងប្អូនមានសទ្ធាចង់ជួយគាត់អញ្ចឹងណាបងប្អូនខ្ញុំដាក់ QR code នៅក្នុង comment បងប្អូនហើយបើបងប្អូនបើមានចិត្តជួយគាត់ហ្នឹងគឺ ចង់និយាយថាមិនបានអីក៏សុំឲ្យខាងនាយកសាលាសាមគ្គីមានជ័យពេលខ្ញុំឃើញខ្ញុំយកចៅទៅសុំឲ្យចៅខ្ញុំចូលរៀនផងខ្ញុំចង់ឲ្យចៅខ្ញុំរៀនចង់បានអីទេ ចាចាហ្នឹងហើយ ដើរក៏ទៅបានដែរឲ្យទៅវាឡើងដើរម៉ោង5ទៅក៏បានដែរ ចាអញ្ចឹងសូមនាយកសាលាសាមគ្គីមានជ័យធ្វើមិនក៏ដោយជួយអូនអញ្ចឹងឲ្យអូនបានចូលរៀនអញ្ចឹងណាបងប្អូន ចង់បានឲ្យចៅចូលរៀន ចាបើសិនជាអត់មានណាគេជួយកង់ក៏ជិះម៉ូតូទៅមួយអូនសិលាណាអូនធ្វើមិនក៏ដោយបានចូលរៀនចឹងនេះ បាននាយកសាលាលោកអ្នកនាយកសាលាអាណិតចៅខ្ញុំឲ្យបានចូលរៀនខ្ញុំយកខ្ញុំអត់ចង់ហើយមកវិញទៅវាចេះដើរជួយគេណេះនោះណេះនោះទៅចៅនិយាយពីថាបើបន់ខ្មោចក៏វាទៅជួយបន់ខ្មោចគេដែរតែបានសឡយកមកផ្ទះស៊ី ចាអូយ បន់ខ្មោចក៏ទៅដែរបន់ខ្មោចគេក៏ទៅដែរឲ្យគេហា ចាអញ្ចឹងបងប្អូនខ្ញុំដាក់ជួបបខតនៅក្នុង comment ណាបងប្អូនហើយបើបងប្អូនមានសទ្ធាបងប្អូនក៏បាញ់ជួយគាត់ទៅណា1ដុល្លារ2ដុល្លារ5000អីចឹងណា10000អីចឹងបងប្អូនហើយជួបបខតដែលខ្ញុំដាក់ហ្នឹងគឺបងប្អូនបាញ់ហើយក៏បងប្អូនជួយយកចុងស្លឹកណាបងប្អូនយកមកដាក់ចូល comment ឲ្យដើម្បីឲ្យដឹងថាអ្នកណាជួយលុយគាត់ខ្លះអញ្ចឹងបងប្អូននិយាយទៅខ្ញុំចង់ដាក់ជួបបខតរបស់គាត់ទេតែដូចបងប្អូនឃើញអញ្ចឹង មានទេខ្ញុំ អត់មានទេទូរស័ព្ទទំនើបទំនើបអីគាត់មានប្រើទេបងប្អូនទូរស័ព្ទអញ្ចឹងអញ្ចឹងទៅបងប្អូនដែលបងប្អូនបានបាញ់លុយហើយគឺបងប្អូនដាក់ចូល comment ស្លីបខ្ញុំអត់ទទួលនៅក្នុងសារណាបងប្អូនគឺខ្ញុំចង់ឲ្យឃើញច្បាស់ការថាគេជួយលុយប្រហែលអីប្រហែលអញ្ចឹងបងប្អូនខ្ញុំខ្លាចណាស់រឿងដែលគេថា ចៅរៀនពីរអ្នក កັບកេងលុយរបស់គេអីចឹងបងប្អូនខ្ញុំអត់ចង់ឲ្យមានបញ្ហាពេលក្រោយចឹងបងប្អូនដែលវេលុយមកហើយគឺជួយយកចុងស្លឹកហ្នឹងដាក់ចូល comment ឲ្យខ្ញុំផងណាបងប្អូនណា